និយាយរឿងទូរស័ព្ទពួកកូនឥឡូវបាក់ដុំជាប់ហើយពួកកូនចាប់បាននៅមហាវិទ្យាល័យអញ្ចឹងជាពេលវេលាមកឲ្យយើងប្រើទូរស័ព្ទប៉ុន្តែការប្រើទូរស័ព្ទនៅក្នុងមណ្ឌលដូចតាំងពីដើមមកគឺម៉ាក់អត់ដែលឲ្យយើងប្រើហួសហេតុទេបានន័យថាមិនអាចអង្គុយជាប់នឹងទូរស័ព្ទរហូតទេអញ្ចឹងកូនមានកូនប្រើទូរស័ព្ទមានពេលវេលាពេលគួរក៏ពេលមិនគួរក៏ណាការលេង Facebook គឺគ្នាអ្វីគួរអ្វីមិនគួរកូនដឹងទេចង់ឆ្ងាញ់មនុស្សសម័យនេះគួរស្រួលម៉ាក់ចង់រកអ្នកណាមកធ្វើការមកចូល Facebook តែឃើញតែបែច្រើនដរាម៉ាច្រើនមកយកមកធ្វើការសោះហើយបើសិនម៉ាក់អញ្ចឹងឯងម៉ាក់គិតថាមនុស្សគ្រប់គ្នាអញ្ចឹងគេចង់ដឹងមនុស្សគេចូលមក Facebook គេដឹងថាមនុស្សយើងយ៉ាងម៉េចពីមុនណាចង់ស៊ើបប្រវត្តិមនុស្សម្នាក់អត់បាក់ហ៎បាក់ស៊ើបប៉ុន្តែឥឡូវអត់ទេចង់ស៊ើបប្រវត្តិមនុស្សម្នាក់មើល Facebook ដល់ហ្មងអញ្ចឹងការលេង Facebook វាជាកបិតមុខពីរណា TikTok ក៏ដែរ Facebook social media ហ្នឹងកបិតមុខពីរបើកូនចេះលេងល្អនឹងល្អតែបើសិនកូនលេងតែប្រេះតែផ្ដាស់អានឹងក៏ជានឹងកបិតមុខពីរចិត្តជើងដូចគ្នាក្មេងខ្លះគាត់ Facebook គាត់ក៏អត់ដែរលេងអីដល់ពេលយើងចង់ចូលទៅមើលគាត់ពិបាកលេងយើងពិបាកស្មានគាត់ជាមានអីអញ្ចឹងការលេង Facebook និយាយទៀតយើងតាក់ទងមួយអ្នកគ្រូម៉ាក់ដឹងថានេះជាសិទ្ធិរបស់កូនប៉ុន្តែសម្រាប់អ្នកកូនក្នុងការគ្រប់គ្រងរបស់ម៉ាក់កូនជាកូនរបស់អង្គការវិសិទ្ធកូនត្រូវតែគ្រប់គ្រងការវិន័យមុនគេវិន័យការរស់នៅការដើរហាមែនទេឥឡូវខ្ញុំប្រឡងចង់អដុកហើយខ្ញុំចូលមហាវិទ្យាល័យនេះលេខខើខើលេខខើក្រោមទៅប្រកាច់ TikTok ដឹងថាត្រូវម៉ាក់អានោះដឹងថា100%អញ្ចឹងកូនខ្លះបើគឺគាត់ថាគាត់ចង់មានសិទ្ធិសេរីភាពសូមបាននៅអង្គការ OK ប៉ុន្តែកូនត្រូវដឹងថាសិទ្ធិសេរីភាពរបស់កូនគឺដល់ធម្មតាអាយុប៉ុណ្នេះការអូនចេញទៅផ្លូវអាក្រក់ដូចយើងចូលអាស័យយើងហូរបដៅទៅហូរទៅបាត់ចឹងអាយុប៉ុនកូនតែសម្រាប់ចិត្តចាំបាមួយខុសមួយត្រូវហើយតែយើងធំទៅដល់ផ្លូវខុសហើយពិបាកបាន។